ទូព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះធារានុធរៈគ្រប់ព្រះអង្គប្រិយមិត្តជាទីរាប់អាននេះអមម្ចាស់ស៊ីសវត្តសិទ្ធិដែនបានយាងទៅសួរសុខទុក្ខនិងនាំព្រះអំណោយចែកជូនប្រជានរាស្ត្រពីខេត្តក្នុងថ្ងៃតែមួយ កាលពីថ្ងៃទី28ខែធ្នូឆ្នាំ2020នាងអមម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនបានយាងចុះជួបសំណេះសំណាលសួរសុខទុក្ខប្រជាលុរាស្ត្រនិងនាំយកនៅព្រះរាជអំណោយដ៏ថ្លៃថ្លាព្រមទាំងថវិកាមួយចំនួនចែកជូនប្រជាលុរាស្ត្រក្រីក្រនិងជនពិការក្មេងកំព្រាសរុបចំនួនជាង30គ្រួសារនៅពេលព្រឹកនាងអមម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនបានយាងទៅសួរសុខទុក្ខជួបសំណេះសំណាលប្រជាលុរាស្ត្រចំនួន13គ្រួសារស្ថិតនៅក្នុងភូមិឃុំអ
ស៊ីអ៊ីវទឹកសុទ្ធថវិកានិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតម្យ៉ាងវិញទៀតអ្នកអង្គម្ចាស់ស៊ីសវត្ថសិទ្ធិដែនបានបន្ថែមនៅថវិកាជួយសាងសង់ផ្ទះមួយខ្នងទំហំ 4x6 ម៉ែត្រជូនលោកមេប៉ោអង្គរសស្រុកមេសាងដើម្បីបានស្នាក់អាស្រ័យនៅសំរុំនិងបានចូលរួមថវិកាជួយចាត់ដីបំពេញផ្លូវក្នុងភូមិចំនួន60ឡានលោកពេរ៉ូស៊ីនៅក្នុងថ្ងៃដដែលអ្នកអង្គម្ចាស់ស៊ីសវត្ថសិទ្ធិដែនបានយាងទៅសួរសុខទុក្ខប្រជារាស្ត្រនៅភូមិតាស្អាងឃុំកំពង់ចំឡងស្រុកស្វាយជ្រុំខេត្តស្វាយរៀងចំនួន17គ្រួសារក្នុងនោះគ្រួសារនីមួយៗទទួលបានអង្ករ25គីឡូក្រាមមីកញ្ចប់ទឹកត្រីទឹកស៊ីអ៊ីវដោយឡែកគ្រួសារអតីតយោធាដែលជាជនពិការទទួលបានទឹកប្រាក់ចំនួន210,000រៀលនិងកង់មួយគ្រឿងបន្ថែមទៀតមិនតែប៉ុណ្ណោះអ្នកអង្គម្ចាស់បានផ្ដល់ថវិកាចូលរួមជួយកសាងស្ពានមួយកន្លែងដែលស្ថិតនៅភូមិខុងខាងលើដែលបានបាក់បែកខូចខាតដោយសារតែចំនួនទឹកភ្លៀងនាពេលកន្លងមកដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅក្នុងភូមិក៏ដូចជាប្រសង់ផងដែរព្រមទាំងនាំយកនៅបច្ច័យសម្រាប់ចូលរួមកសាងនៅសមិទ្ធផលនានានៅក្នុងវត្តតាស្អាងអ្នកអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនក៏បាននាំនៅព្រះរាជបន្ទូលសាកសួរសុខទុក្ខដែលនឹករលឹកពីសំណាក់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះនរោត្តមមុនីនាថសីហនុសម្តេចព្រះវររាជមាតាជាខ្មែរដល់ប្រជានុរាស្ត្រដែលជាកូនចៅរបស់ព្រះអង្គជានិច្ចកាលព្រះអង្គទាំងទ្វេតែងតែយកព្រះរាជហឫទ័យទុកដាក់ចំពោះកូនចៅរបស់ព្រះអង្គគ្រប់ទីកន្លែងនៅទូទាំងប្រទេសជាចុងក្រោយនៃកម្មវិធីអ្នកអង្គម្ចាស់បានផ្ដាំផ្ញើសូមឲ្យប្រជាពលរដ្ឋរក្សាអនាម័យពាក់ម៉ាស់សម្អាតដៃនិងសាប៊ូឬអាល់កុលឲ្យបានញឹកញាប់ដើម្បីការពារកុំឲ្យឆ្លងនៅជំងឺ COVID-19 នៅក្នុងនាមព្រះចៅអធិការលោកអាចារ្យគណៈកម្មការក៏ដូចជាអញ្ញាធិបតីព្រមទាំងប្រជានុរាស្ត្រទាំងអស់បានក្រាបថ្វាយបង្គំដោយទឹកចិត្តសប្បាយរីករាយរកអ្វីប្រៀបទៅមិនបាននោះទេចំពោះព្រះអង្គយកព្រះទ័យទុកដាក់លើប្រជារាស្ត្រដែលលំបាកទីតក្រព្រមទាំងបានបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងនាមលោកបីបាច់ខំក្រងថែរក្សាសូមឲ្យព្រះអង្គមានព្រះសុខភាពល្អកម្លាំងពលំមាំមួនព្រះជន្មាយុយឺនយូរកុំបីឃ្លៀងឃ្លាតឡើយជាចុងក្រោយអង្គភាព TNM សូមថ្លែងនៅអរព្រះគុណនិងអរគុណដល់អ្នកអង្គម្ចាស់ស៊ីសវត្ថសិទ្ធិដែននិងអាយុដំវិចិត្រព្រមទាំងសហការីដែលបានចំណាយពេលវេលាចុះជួយប្រជានុរាស្ត្រទូទាំងប្រទេសទីណាមានទុក្ខលំបាករបស់ប្រជារាស្ត្រទីនោះមានអ្នកអង្គម្ចាស់ស៊ីសវត្ថសិទ្ធិដែននិងក្រុមការងារសហការីចុះសួរសុខទុក្ខនិងជួយជានិច្ចសំសងបងទៀតទៅស្រែស្រើយើងនឹងកើនផលខ្សែទៀមព្រៀមនឹងនាងគួរក្បាលអងរែអូនពុំភ្លេចឡើយនាងបាត់ដំណឹងបងខឹងសម